បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះ admin សូមណែនាំទីតាំងដីចំណេញមួយកន្លែងទៀតហើយបងប្អូនសម្រាប់ដីនេះគឺនៅកណ្ដាលក្រុងសៀមរាបតែម្ដងបងប្អូនហើយដីនេះគឺនៅស្ថិតនៅសង្កាត់សាលាកំរើបងប្អូនចម្ងាយត្រឹមតែ200ម៉ែត្រពីផ្លូវក្រវ៉ាត់ក្រុងទី1បងប្អូនហើយនេះបងប្អូនសម្រាប់ដីហើយសម្រាប់ដីនេះដែរគឺមានទំហំ14គុណជាមួយនឹង29បងប្អូនអឺទំហំផ្ទៃដីសរុបគឺ407ម៉ែត្រការ៉េក្នុងប្លង់បងប្អូនសម្រាប់ដីនេះបងប្អូនគឺដីស្អាតបងប្អូនស្តង់ដាអឺសម្រាប់បងប្អូនដែលមានអឺបំណងចង់បានដីសង់លំនៅឋានអឺហើយឬក៏ទុកចំណេញបងប្អូនសម្រាប់ដីនេះគឺត្រូវតែម្ដងបងប្អូនហើយមួយវិញទៀតគឺសម្រាប់តម្លៃតម្លៃពីមុនម្ចាស់គាត់ដាច់350ដុល្លារបងប្អូនប៉ុន្តែបច្ចុប្បន្ននេះអឺម្ចាស់គាត់ដាច់មែនតើហើយគឺបងប្អូនគឺដាច់នៅសល់តែ250ដុល្លារចរចាទេបងប្អូនក្នុង1ម៉ែត្រការ៉េបងប្អូនហើយដីនេះគឺល្អបងប្អូនបើសិនជាបងប្អូនចាប់អារម្មណ៍ដីនេះបងប្អូនអាចទាក់ទងមកកាន់ admin បានបងប្អូនអរគុណជួបគ្នានៅវីដេអូក្រោយ។